នាម័យសាធារណៈរបស់ស្រុកយើងនៅមានកម្រិតដោយសារតាពេលខ្លះជីទៅអញ្ចឹងអានឹងជាចំណុចផ្លូវយើងឃើញគាត់យកសម្រាប់ដាក់នៅនឹងទាំងមកភូមិហ្នឹងហ្មងមិនមែនតែផ្ទះទេហើយដល់ពេលហើយជីអញ្ចឹងទៅប្រជាជនខ្លះគាត់ខកស្ដោះពេលវាពេលកាលអីអញ្ចឹងហើយវាជាទីសាធារណៈអាម័យនៅស្រុកខ្មែរនឹងមានលក្ខណៈមួយដែលទៀបបំផុតគឺមានកម្រិតព្រោះតាមទីកន្លែងខ្លះវាស្អាតតាមទីកន្លែងខ្លះវាអត់សូវស្អាតពីច្រើនពួកគាត់ធ្វើវាទៅតាមទម្លាប់គាត់អត់សូវតាគិតទៅលើបញ្ហាអនាម័យឬក៏កត្តាប៉ះពាល់ទៅលើបរិស្ថានឯងចំពោះបញ្ហាហ្នឹងវិញគឺថាដូចជាបងប្អូនយើងមួយចំនួនគាត់មិនថាគាត់ឡានគាត់ម៉ូតូទេមួយចំនួនអញ្ចឹងគាត់គឺថាគាត់ញ៉ាំហើយគាត់បើកបបបដាគាត់ញ៉ាំបដាអញ្ចឹងដល់ពេលគាត់ញ៉ាំបដាគាត់អត់គិតនេះគាត់គឺថាគាត់បោះចោលតែម្ដងឬក៏អត់មានខ្វល់ពីអ្នកក្រោយអ្នកអីពួកខ្ញុំគិតថាប្រជាជនត្រូវចោលសំរាមនៅក្នុងធុងសំរាមឲ្យបានត្រឹមត្រូវហើយស្វែងយល់ពីផលប៉ះពាល់នៃការចោលសំរាមពីវាពីការដូចជាចោលសំរាមនៅក្នុងទឹកអីចឹងអាចបណ្ដាលឲ្យមិនចេញនៅផ្សែងពុលប៉ះពាល់ដល់បរិស្ថានយើងវាអនសើមានខ្យល់បរិសុទ្ធដើម្បីស្រូបអីដែលពួកគាត់ត្រូវយល់ដឹងគឺថាការបែងចែកសំរាមគាត់ត្រូវបែងចែកសំរាមទៅតាមប្រភេទរបស់វាទី2គឺគាត់មិនត្រូវចោលសំរាមទៅលើទីវាលសាធារណៈដូចជាផ្លូវថ្នល់ឬក៏ចោលទៅក្នុងបឹងទន្លេឬក៏បុភីអូស្មានទៅលើអូស្មានគីមីទៅក្នុងបរិយាកាសឲ្យពីព្រោះវាអាចធ្វើឲ្យប៉ះពាល់ដល់សុខភាពមនុស្សសត្វនិងប្រៃឈើទៀតផងយុវជនគំរូមានគំនិតច្នៃប្រឌិតធ្វើការងារសង្គមមានចំណេះដឹងនិងសិលធម៌ល្អ